ុំចៅជួយចែកចាយបទពិសោធន៍ដល់បងប្អូនយើងហើយអ្នកតាមមើលក្នុង Facebook បើត្រូវការមានសំណួរអីទៅសេសំណួរមកបើអត់បានមើលសំណួរទៀតណាបាទអរគុណលោកតាលោកយាយអស់ឆាលោកតាលោកយាយបើសិនជារៀបរាប់ថាសួរថាវាយ៉ាងម៉េចណាខ្ញុំនិយាយថាមួយម៉ាត់ថាអស់ឆាខ្ញុំក៏ដូចជាក្មេងទូទៅដែលគេហៅថាកាន់តសិលហើយអត់ដឹងសិលយកធ្វើអីហើយកាន់អត់មានទិសដៅនិយាយដោយត្រង់លោកតាលោកយាយ15ឆ្នាំខ្ញុំព្យាយាមកិច្ចពីពិភពខាងក្រៅស្រាអីអីគ្រប់យ៉ាងទាំងអស់ខ្ញុំព្យាយាមតាំងនៅក្នុងសិល5ហ្នឹងឲ្យជាប់ហើយយើងអត់ដែលដឹងសម្បីតែសមាធិសតិប្រធានរៀនសោះសាយតែយើងអត់ដឹងថារបៀបទាំងអស់ហ្នឹងពេលតែគេផ្គុំរបស់ហ្នឹងបញ្ចូលគ្នាបើយើងនិយាយថាផ្គុំរបស់ហ្នឹងបញ្ចូលគ្នាវាទៅជាឧបករណ៍មួយអាចទៅឃើញកន្លែងហ្នឹងបានដែលយើងហៅថាវិបស្សនាអញ្ចឹងអស្ចារ្យលោកតាលោកយាយហើយ3-4ថ្ងៃដំបូងលំបាកខ្លាំងនៃវរណៈធ5ឆ្លងអត់ផុតថ្ងៃទី1គឺអាការងក់ហ្នឹងហ្មងមួយម៉ោង20ដងអីដល់អញ្ចឹងខ្ញុំតូចចិត្តខ្លួនឯងកាន់សិលមកជាង10ឆ្នាំខ្ញុំថាអត់ប្រយោជន៍ប៉ាតាអ៊ំសុនអីងាកទៅមើលគាត់អង្គុយថ្មឹងហើយចណាស់ហ្នឹងឯងខ្ញុំអន់ចិត្តខ្លួនឯងមែនតើដល់អញ្ចឹងហើយមានអារម្មណ៍ថាត្រឡប់មកវិញទៅងូតទឹកឲ្យស្អាតហ្នឹងហើយមកអង្គុយទៀតអង្គុយទៀតនៅតែងក់ហ្នឹងងក់ខ្លាំងនៃវណ្ណៈធទី1ហ្នឹងប្រហែលអត់ទុំប៉ុន្តែពេលចិត្តយើងចាប់ដើមចោះស្ងប់ឆ្លងផុតអាការងក់ងុយហ្នឹងពិសោធន៍ឃើញមួយទៀតគឺនៃវណ្ណៈធទី2ហ្នឹងឯងចិត្តចាប់ដើមរវើរវាយវិជ្ជាកឆាកើតឡើងហើយយើងស្ទងខ្លួនឯងអ្នកណាទៅក៏ឃើញតំណើដូចគ្នាបេះបិទអត់ខុសគ្នាទេចាប់ដើមសម្បើសម័យចិត្តលែងមូលប៉ុន្តែកាលណាយើងផ្ដាច់ការសម្បើសម័យនឹងបានរឿងថ្មីមួយទៀតជួបទៀតឧបសគ្គមាន5យ៉ាងដូចព្រះថាមិនគឺដូចគ្នាបេះបិទយើងចាប់ដើមចាប់អារម្មណ៍នឹងក្នុងខ្លួនដល់អញ្ចឹងអាសក្តិឈឺចាប់ធ្វើឲ្យយើងនឹងវាមិនមែនស្ងប់ទេព្យាបាទតកើតឡើងអារម្មណ៍នៃការប្រទុះជាមួយនឹងអារម្មណ៍នៃការឈឺរបស់ខ្លួននឹងកើតឡើងពេលហ្នឹងខ្ញុំអត់ស្ងប់រយៈពេល2ថ្ងៃឈឺហ្នឹងឈឺខ្លាំងមែនតើមិនមែនឈឺលេងទេឈឺឡើងតសៃជើងហ្នឹងឡើងឡើងប៉ុនមេដៃនៅជាប់នៅកន្លែងកពួនជើងនេះមួយនៅជាប់នៅកន្លែងក្រុមគូតនេះមួយហើយវាជ្រៅយើងកាយមិនបានហើយឈឺខ្លាំងហើយគេអត់ឲ្យយើងនិយាយគ្នា10ថ្ងៃទៀតដល់តែពេលខ្ញុំចាប់ផ្ដើមដឹកឃើញសម្ដីលោកតាដែរកាលហ្នឹងលោកតាថាមិនដែរមានអាណាងអង្គុយងប់ផងហើយដល់ពេលអញ្ចឹងខ្ញុំចេះដឹកឃើញថាវាអន់ចិត្តខ្លួនឯងអ៊ំសុនគេគាត់ចំណាស់ហ្នឹងអ៊ំគ្នាគាត់3នាក់អង្គុយឡើងហ្នឹងហើយគេអត់ងើបហើយឯងនេះក្មេងហើយអន់ម៉ែចេះគិតអញ្ចឹងខ្ញុំក៏ដឹកឃើញតែដល់អង្គុយបាត់ដាច់ជើងចោលបាទដល់តែពេលចាប់ផ្ដើមអង្គុយអារម្មណ៍របស់យើងខំប្រឹងខំមាត់ដើម្បីសង្កត់ចិត្តប៉ុន្តែពេលដែលយើងខំចិត្តយើងមានតោសាយើងមានព្យាបាទតែយើងអត់ចាប់អារម្មណ៍ទេពេលដែលខ្ញុំអង្គុយ1ម៉ោងហើយខ្ញុំអង្គុយទាំងបែកញើសហើយក្លិនស្អុយហើយចាប់ផ្ដើមដឹងភាពកុហកកាហាយនៃការដែលយើងបន្ទុះជាមួយនឹងអារម្មណ៍របស់ហ្នឹងដឹងច្បាស់ប៉ុន្តែនៅពេលដែលខ្ញុំឈប់ពី1ម៉ោងទៅគេកោះជួងបានសម្រាប់5នាទីដើររួចទេវាជាប់ទៅសៃប៉ុន្តែចុងក្រោយអស់ជម្រើសកោះជួងខ្ញុំត្រូវដើរចូលវិញពេលហ្នឹងឯងដែលចិត្តខ្ញុំថាតោះបើជើងវាដាច់ក៏ឲ្យដាច់បើបានក៏មិនបានបើស្ងប់មិនស្ងប់អាចិតយើងពេលដែលចិត្តយើងអញ្ចឹងអាហ្នឹងឯងចិត្តអុបេខាហើយយើងអត់ចាប់អារម្មណ៍បាទពេលដែលខ្ញុំទៅអង្គុយពេលដែលខ្ញុំប្រឡែងអារម្មណ៍នឹងចោលខ្ញុំឈឺខ្លាំងប៉ុន្តែខ្ញុំចាប់ផ្ដើមតាំងចិត្តថាឈប់គិតពីរឿងហ្នឹងហ្មងពេលដែលឈប់គិតរាងកាយរបស់យើងហាក់បីដូចជាមានអវ័យតាក់តែងជាធម្មជាតិរបស់រាងកាយគឺវាបើយើងបន្ទោសរឿងហ្នឹងក្តៅរត់តែខ្លាំងធាតុភ្លើងកើនរត់តែខ្លាំងភាពតឹងដែននៃខ្យល់កាន់រត់តែខ្លាំងតែពេលដែលយើងចាប់ផ្ដើមចោះស្ងប់បាត់យើងដឹងថាតសៃទាំងប្រមាណពលាចេញទាំងអស់អាចកំបាំងហ្នឹងតាតាប្រមាណអ្នកអង្គុយខាងមុខអ៊ំសុនអីលាក់ហ្មងអត់ឲ្យដឹងចេះតែឆ្ងល់អង្គុយ2ម៉ោង3ម៉ោងគាត់អត់ងើបសោះហើយអ្នកដែលឆ្លងកាត់សមាធិដឹងរឿងហ្នឹងច្បាស់
ឲ្យតែមានការអត់ធ្មត់បន្តិចហើយប្រឡែងអារម្មណ៍ចោលចិត្តជាអុបេខាកុំបន្ទុះមិនយូរប្រហែលណាអាតស័យទាំងប្រហែលភាពឈឺក្តៅនឹងរលាទៅតាមធម្មជាតិរបស់វាវិញហ្នឹងហ្មងអបិតិចាប់ដើមកើតអកណៈហ្នឹងមួយទៀតចេកណៈមួយដែលគ្រោះថ្នាក់ហ៎ពលមនុស្សយើងបន្ទុះជាមួយអារម្មណ៍ឈឺយើងដឹងច្បាស់ហើយយើងស្គាល់លក្ខណៈនៃការចិត្តរបស់យើងវឹកវរមកយើងដឹងច្បាស់ប៉ុន្តែពេលអាការបាត់ឈឺទៅបិតិកើតនេះអានេះពិបាកខ្លាំងហើយពិបាកហ្នឹងមិនពិបាកអីពិបាកដោះខ្លួនពីវាយើងអត់ចង់ត្រឡប់មកដំណាក់កាលឈឺវិញទេយើងចង់ជាប់ជាមួយអាស្រួលអានឹងហើយដែលខ្ញុំចាប់ផ្ដើមយល់ថាហេតុអីបានឋានទាំង31ឋាននរកពួកដេរឆានមានតិចជាងពួកឋានដែលជាប់ជាមួយនឹងកាមរាគៈបើកាបើយើងគិតមែនតើមានតែ8-9ឋានទេមាននរកមានពួកដេរឆានមានអីខ្លះអញ្ចឹងទៅប្រែតអញ្ចឹងទៅបាទហើយដល់ទៅពេលឋានពួកសោយសុកដែលជាប់ក្នុងបិតិហ្នឹងជាប់ក្នុងអារម្មណ៍ជារាគៈហ្នឹងច្រើនជាងគេហ្មងមនុស្សយើងដោះខ្លួនអត់រួចមិនមែនដោះនឹងអាតោសមានទេដោះនឹងអាលោភៈហ្នឹងក៏ដោះរួចដែរជាប់ហើយអារម្មណ៍នឹងលែងស្ងប់ហ្នឹងលោកតានិយាយដល់ពេលអត់ស្ងប់សតិយើងវាត្រូវការកម្លាំងសមាធិវាមានស្ទង់ដឹងណាបាទដល់ពេលស្ទង់មិនដឹងខ្ញុំចាប់ផ្ដើមមានអារម្មណ៍ថាទេអញស្ទង់អត់ដឹងក្បាលពីចុងជើងដល់ក្បាលដល់ចុងជើងអត់ដឹងទេប៉ុន្តែពេលដែលចាប់ផ្ដើមសតិហ្នឹងយើងចាប់ផ្ដើមបង្ខិតទៅតាមអាណាបាហ្នឹងដូចតែគេឲ្យធ្វើហ្នឹងបង្ខិតពីក្បាលចោះពីក្បាលដៃមួយចំហៀងទៅមួយចំហៀងហើយគេអត់ឲ្យយើងបង្ខិតដោយល្បឿនលឿនដោយចិត្តរបស់យើងហើយយើងព្យាយាមបង្ខិតតាមបើយើងចង់បង្ខិត3ថ្នប់ដៃម្ដងបន្តិចអាក្រោមឈឺប៉ុណ្ណាក៏យើងកុំខ្វល់ដែរស្រួលប៉ុណ្ណាក៏កុំខ្វល់ដែរពេលដែលបង្ខិតយូរលោកតានិយាយដល់ដំណាក់កាលដូចជាថ្ងៃទី6គេឲ្យយើងផ្គុំសតិបញ្ចូលគ្នាដំបូងគេឲ្យដឹងមួយចំហៀងនេះពេលដែលសតិទាំងសងខាងដែលយើងផ្គុំបញ្ចូលគ្នាអស់ចាហ្មងដែលយើងនិយាយថាដូច laser អញ្ចឹងយើងបាញ់ពីក្បាលទៅអញ្ចឹងរះពីក្បាលដល់ចុងជើងពីចុងជើងទៅក្បាលពេលសតិយើងប្រខិតលឿនមែនតើដូចដែលខ្ញុំអាចប្រៀបធៀបថាដូចគេថាអត់ខុសទេសត្វស្លាប់សមាធិជាស្លាប់មួយសតិប្រធានជាស្លាប់មួយពេលដែលយើងតះស្មើគ្នាយើងអត់តន់ដឹងថាវាប្រើការមិនឯណាបាទនៅពេលដែលយើងតះអាសតិហ្នឹងស្មើរត់ចោលរត់ឡើងសមាធិចាប់ផ្ដើមកានដល់កម្រិតអបេខាគណៈហ្នឹងប្រហែលជា10នាទីអីទេពេលដែលយើងតដាងស្លាប់បានណាបើយើងនិយាយទៅតដាងស្លាប់បានភឹងដោយយើងបានយើងដឹងថាយើងហោះបានបានយើងដឹងថាសតិហើយសមាធិនឹងស្ទង់ចូលក្នុងខ្លួនបានបើយើងអត់តដាងស្លាប់យើងនៅតែតះស្លាប់ហើយយើងអត់ដឹងថារបស់នឹងយើងហោះបានដោយមិនបាច់តះទេប៉ុន្តែសតិយើងត្រូវវឹកហាត់ហើយខ្ញុំចាប់ផ្ដើមដឹងថាយើងខ្សោយសតិយើងដឹងយើងខ្សោយសមាធិយើងដឹងហើយតតែស្ទង់របៀបអញ្ចឹងហើយយើងដឹងថាខ្លួនយើងរាយមេយើងចាប់ផ្ដើមរវើរវេកដោយសារអីយើងដឹងមុតហ្មងហើយខ្ញុំចាប់ផ្ដើមយល់ច្បាស់ពីរឿងសតិប្រធានលោកតាលោកយាយសតិប្រធានមាន4មិនចឹងមានកាយមានវេទនាមានចិត្តមានធម៌លោកតាលោកយាយឲ្យតែធ្វើតាមបរិបត្តិឲ្យបានត្រឹមត្រូវនៅតាមបច្ចេកទេសហ្នឹងគឺឃើញទាំង4លក្ខណៈឃើញទាំងអស់ឲ្យតែយើងសម្គាល់បានខ្ញុំកាលយើងអត់ចាប់អារម្មណ៍ខ្ញុំឧទាហរណ៍ថាសតិប្រធានពេលយើងស្ទង់លើកាយស្ទង់បញ្ជូរឲ្យលោកតាលោកយាយចាប់ផ្ដើមពលត្រូវវេទនាស្ដាងកករឹងធំធំដែលនៅលើខ្លួនដូចជាខ្យល់ប៉ះខ្លាំងបានយើងដឹងដូចជាការឈឺទាំងដុំបានយើងដឹងប៉ុន្តែពេលដែលយើងពលយូរអាលក្ខណៈវេទនាតូចល្អិតយើងចាប់ផ្ដើមចាប់បានព្រោះយើងអត់ចាប់តែដុំធំទេអាដុំតូចក៏ចាប់អាដុំធំក៏ចាប់ចិត្តរបស់យើងចាប់ផ្ដើមស្មើហើយរាល់ដងមិនមែនអញ្ចឹងទេយើងចាប់តែអាណាធំធំអាប្របាក់ខ្លាំងអាស្រួលខ្លាំងយើងចាប់ហើយអាតូចតូចយើងអត់ដឹងយើងអត់ចាប់អារម្មណ៍នៅពេលដែលសតិវាតាំងស្មើពីក្បាលដល់ចុងជើងតសៃញតនាជីបចរញតនាដឹងដោយខ្លួនឯងមិនមែនដឹងដោយភាពសមាសម័យដឹងដោយសតិហើយអស្ចារ្យលោកតានិយាយខ្ញុំអត់ដឹងថារបស់ហ្នឹងគេយកទៅផ្គុំគ្នាឆ្លោះចូលក្នុងខ្លួនអញ្ចឹងបានហើយរបស់ហ្នឹងអញ្ចឹងបានថាខ្ញុំចាប់ផ្ដើមថ្ងៃទី7ខ្ញុំយល់តម្លៃនៃពធដែលពេលដែលឈរមើលដើមពោធិ៍ហើយខ្ញុំស្រក់ទឹកភ្នែកពិចារណារឿងហ្នឹងបានខ្ញុំយល់ថាអភិវនិយបញ្ញានេះជារឿងមួយធំហើយដែលប្រពុតចង់ឲ្យយើងទៅដល់
ព្រះពុទ្ធរៀបរាប់តាំងប្រមាណកូនទៅមិនដល់ទេកូនដោះខ្លួនឯងវាមិនបានដល់យើងទៅដល់កន្លែងហ្នឹងមានតែកូនខ្លួនឯងម្នាក់ឯងហ្នឹងឯងដែលដោះខ្លួនឯងឲ្យរួចចេញពីវត្តដាក់នេះអញ្ចឹងពេលដែលយើងយល់កន្លែងហ្នឹងយើងច្បាស់ថាអត់មានបុគ្គលទាំងឡាយណាមកសង្គ្រោះយើងក្រៅពីខ្លួនយើងព្រះពុទ្ធផ្ដាំថាព្រះពុទ្ធធ្វើជាទីពឹងយើងប្រាប់នៅបច្ចេកទេសប្រាប់នៅការបប្រតិបត្តិទាំងឡាយឲ្យយើងដើរទៅតាមផ្លូវហ្នឹងអ្នកឯងទៅឃើញអាហ្នឹងហើយអ្នកឯងដោះខ្លួនខ្លួនឯងរួចដោះខ្លួនឯងមិនព្រមចូលខ្លួនឯងនៅតែពឹងតតកុតធម្មជាតិហ្នឹងមិនមានអ្នកណាចងហើយក៏មិនមានអ្នកណាដាក់នេះក្រៅតែពីយើងពេលដែលយើងស្ទង់នៅវេទនាឃើញលោកតាលោកយាយនឹងឃើញពីសន្តានចិត្តរបស់ខ្លួនឯងច្បាស់ចាំមើលពេលដែលរបស់មួយក្តៅយើងតើប្រតិកម្មរបស់ចិត្តយើងមិនយើងស្ទង់ខ្លួនឯងដឹងច្បាស់ហ្មងខ្ញុំឧទាហរណ៍ដូចជាក់ស្ដែងយើងនិយាយថាអំបិលទៅអំបិលមានតែពាក្យថាប្រៃអត់មានពាក្យថាឆ្ងាញ់មិនឆ្ងាញ់ទេណាហើយចប់មិនបានមានតិថិរបស់យើងគិតថាវាមានភាពឆ្ងាញ់មិនឆ្ងាញ់លក្ខណៈធម្មជាតិមួយយើងបដិសេធបាត់ហើយលក្ខណៈធម្មជាតិមួយគត់ប្រៃឥឡូវលក្ខណៈធម្មជាតិរបស់ធាតុក្តៅដែលស្ទង់ក្នុងខ្លួនពេលដែលធាតុក្តៅចម្រើនឡើងលោកតាលោកយាយខ្ញុំនៅអត់សុខខ្ញុំនៅមិនសុខហើយខ្ញុំបន្ទុះជាមួយអារម្មណ៍ហ្នឹងនៅដែលខ្ញុំបន្ទុះរត់តែខ្លាំងធម្មជាតិហ្នឹងខ្ញុំមិនមែនឃើញលក្ខណៈធម្មជាតិក្តៅទេខ្ញុំឃើញលក្ខណៈធម្មជាតិដែលមិនជាទីរីករាយបាទចិត្តទុក្ខវេទនាកើតឡើងលំបាកណាស់លោកតាលោកយាយប៉ុន្តែពេលដែលចិត្តយើងព្រមទម្លាក់ចោលបាទយើងដឹងថាយើងពណ៌ត្រូវធាតទាំងនោះសុខសាន្តហ្មងក្តៅដឹងក្តៅរឹងដឹងរឹងតិចដឹងតិចបាទភាពខ្ចលហើយលំហនៃទឹកយើងដឹងក្នុងខ្លួនហើយពេលហ្នឹងលោកតាលោកយាយមើលគ្រប់គណៈទាំងអស់ខ្ញុំចាប់ផ្ដើមដឹងថាគ្រប់យ៉ាងជាមេរៀនឲ្យតែធ្វើការពិសោធន៍ដល់កម្រិតយើងពណ៌ត្រូវលក្ខណៈហ្នឹងផ្ទៀងផ្ទាត់ចុះជាមួយពាក្យប្រពុតពេលហ្នឹងយើងដឹងហើយថាអ្វីដែលប្រពុតប្រាប់មិនមែនប្រាប់ឲ្យយើងជឿទេលោកប្រាប់ពីលក្ខណៈខាងក្នុងពេលកូនពណ៌ត្រូវកូនដឹងលក្ខណៈនឹងដោយខ្លួនឯងហើយមហាភូតរូប4ពណ៌ទាំងអស់យកតាលោកយាយអាភិបកករឹងដែលបាត់វត្តមានទឹកហ្នឹងពេលដែលយើងបាត់ជើងបាទយើងបាត់ជើងយើងចាប់ផ្ដើមដឹងអាលំហទឹកឈាមហ្នឹងរត់ចេញប៉ុន្តែលំហឈាមមិនមែននៅសុខសុខបាត់ខ្លួនឯងទេត្រូវចាំថាធាតុទាំង4ហ្នឹងពណ៌ឲ្យត្រូវលក្ខណៈ4ហ្នឹងគឺតាក់តែងហើយប្រមូលផ្ដុំផ្លាស់ប្ដូរធាតុណាមួយផ្លាស់ប្ដូរអា3ធាតុប្ដូរដែរហ្មងនៅពេលដែលទឹកចាប់ផ្ដើមចេញនៅសុខសុខខ្ញុំចាប់ផ្ដើមស្ទង់ឃើញធាតុខ្យល់ដែលនៅក្នុងជើងនៅក្នុងជើងធម្មតាលំហទឹកមិនមែននៅសុខសុខវាបដូរទិសទេវាមានដោយសារខ្យល់ប៉ុន្តែខ្យល់នៅសុខសុខក៏មិនមានចលនាដែរនៅខាងដើមខាងចុងលោកតាលោកយាយស្ទង់ឃើញយ៉ាងច្បាស់នៃសីតណ្ហាភាពដែលយើងហៅថាធាតុភ្លើងក្តៅមានមួយខាងក្តៅមួយខាងត្រជាក់ឥឡូវលោកតាលោកយាយសាកប្រៀបធៀបជាមួយផែនដីនៃចក្រវាឡទាំងមូលអត់មានអីជាអាចកំបាំងតទៀតទេវិទ្យាសាស្ត្រគេរកឃើញអស់ហើយខ្យល់ផ្លាស់ប្ដូរទិសក៏ដោយសារមានកម្ដៅមានសីតណ្ហាភាពទឹកដីទាំងអស់ផ្លាស់ប្ដូរមិនដោយសារធាតុទាំង3ប្រជុំជួយគ្នាបំលាស់ទិសបាទអត់មានអីជាអាចកំបាំងស្ទង់ខាងក្នុងខ្លួនយល់ពីខាងក្រៅហើយធម្មជាតិហ្នឹងពីមុនប្រពុតប្រាប់គេអត់យល់ទេមកដល់ឥឡូវមានអីប្របាក់បាទរហូតដល់ស្ទង់យូរចាប់ផ្ដើមឃើញធាតុល្អិតអញ្ចឹងបានអាដំណើរហ្នឹងឲ្យតែដើរត្រូវសតិយើងចាប់ផ្ដើមមុតសមាធិមានកម្លាំងគ្រប់គ្រាន់ជឿឬមិនជឿថាយើងនឹងស្ទង់ដល់ក្របកលបៈដល់ក្របអាតុមចុងក្រោយហើយពេលដែលយើងស្គាល់លក្ខណៈនឹងដល់ទីបំផុតនឹងហើយដែលយើងយល់ថាអាភិបអាលក្ខណៈរបស់ធម្មជាតិបាទអត់មានអីក្រៅតែភាពផ្លាស់ប្ដូរបាទផ្ដុំដឹងតែបៃធ្លាយហើយមួយទៀតអត់មានអីជារបស់ខ្លួនវាទេធាតុមួយត្រូវការ3ធាតុទៀតមកប្រជុំតតែងវាអត់មានបាត់វត្តមានធាតុណាមួយយើងក៏ដូចគ្នាបាទហើយនៅក្នុងខ្លួនយើងនឹងដែរប្រពុតលោកបញ្យលពីខណ្ឌទាំង5ហើយលោកតាលោកយាយសាកកាត់មើលថ្ងៃមុនលោកតាបង្រៀនពីវិបស្សនាភូមិរបស់វិបស្សនាខណ្ឌធាតុអយតនៈឥន្ទ្រីបដិច្ចសមុទ្របាទហើយសច្ចៈបាទឥឡូវលក្ខណៈ6យ៉ាងលោកតាលោកយាយពណ៌ត្រូវទាំង6ហើយពេលដែលបប្រតិបត្តិគឺសម្គាល់ឲ្យបាន
ញុំឧទាហរណ៍បណ្ដុំនៃរូបយើងដឹងច្បាស់យើងពណ៌ត្រូវនៃលក្ខណៈរបស់រាងកាយយើងពណ៌ត្រូវនៃលក្ខណៈបណ្ដុំរបស់វេទនារបស់សញ្ញារបស់សង្ខារហើយរបស់វិញ្ញាណហើយយើងសង្ខារនឹងស្អីពួកចិត្តសឹងលោកតាលោកយាយប្រតិកម្មឲ្យរៀនមើលចិត្តខ្លួនឯងដឹងតើដឹងថាចិត្តខ្លួនឯងតាក់តែងអីធៀបនឹងការតក្តៅឯងមិនបានអញប្រកាន់ហើយមិនបានអញដូចរឿងធំបត្រុសបត្រាស់នៅមើលមិនសុខមើលអាហ្នឹងយល់ចិត្តសឹកយល់សង្ខារដែលខ្លួនឯងតាក់តែងបើព្រមឲ្យវាទៅតាមតំណើធ្វើចិត្តឲ្យជាកណ្ដាលលក្ខណៈធម្មជាតិកាត់ផ្ដាច់ពីតិធិយើងបានណាយើងពណ៌ត្រូវក្តៅដឹងក្តៅតាមមុខគុណអត់មានពាក្យថាពិបាកឬសុខទេអញ្ចឹងពេលហ្នឹងខ្ញុំចាប់ផ្ដើមយល់លក្ខណៈថាអាការតាក់តែងរបស់ចិត្តហ្នឹងលោកតាលោកយាយថាចិត្តយើងចាប់យកស្អីវាតាក់តែងហ្នឹងគិតអញ្ចឹងវិញស្រួលយល់បើកាលណាភាពភ្លើងចម្រើនឡើងយើងនៅតែបន្តប្រតិកម្មជាមួយវាកំណត់នៃវិញ្ញាណថ្មីនេះបើសិនជាវាទៅចាប់បដិសន្ធិប្រកបណាចាប់ទៅក្នុងភពដែលក្តៅភ្លើងកករឹងភាពតឹងណែនខុសអីពីនរុអីលោកតាលោកយាយស្ដាប់តិចទៅស្ទងខ្លួនឯងយល់នរុហ្មងខ្ញុំចង់និយាយអញ្ចឹងហើយក្រៅពីនឹងទៀតយើងមើលលក្ខណៈរបស់ចិត្តយើងវិញបើអ្នកឯងទៅសោយអាហ្នឹងចិត្តរបស់អ្នកឯងអន្តែអន្តែងក្តៅក្រហាយបាត់ហើយក្លិនយ៉ាងស្អុយដែលចេញពីខ្លួនឲ្យលោកតាលោកយាយសួរថាមានស្អីខុសពីធម្មជាតិចិត្តតោសៈប្រទុះមួយអារម្មណ៍អស់ហ្នឹងគ្មានអីក្រៅតែការលំបាកគ្មានអីក្រៅពីដំណើរធម្មជាតិដាក់តាក់តែងយើងឯងអញ្ចឹងយើងឃើញលក្ខណៈហ្នឹងនៅពេលដែលផ្ដាច់យើងចាប់ផ្ដើមស្គាល់អាភាពសក់ដែលជាប់ជាមួយនឹងបិតិហ្នឹងពួកហ្នឹងកើតពួកទេវតាលោកតាលោកយាយហើយសាកិតតិចមើលនៅពេលដែលអត់មានរំញ័រខ្លាំងអត់មានខ្យល់យើងមានតែត្រឹមតែធាតខ្យល់មានត្រឹមតែធាតត្រជាក់ណាយើងចាប់យកអាហ្នឹងជាអារម្មណ៍ភាពត្រជាក់ភាពខ្យល់ពួកទេវតាមិនអាកាសធាតលោកលោកចាប់យកអាកាសលោកចាប់យកខ្យល់ជាអារម្មណ៍មិនមែនលោកអត់មានដីទេប៉ុន្តែធាតដីធាតភ្លើងមានតិចអារម្មណ៍ដែលលោកសោកស្រួលជាមួយហ្នឹងគឺលោកវេទនាមួយដែលលោកចាប់ហ្នឹងពួកធាតខ្យល់ពួកធាតទឹកពួកធាតដែលមិនមានភាពតឹងណែនហ្នឹងហ្មងអញ្ចឹងយើងចាប់ផ្ដើមឃើញលក្ខណៈពួកទេវតាទៀតលោកតានិយាយសាកិតមើលអត់ខុសគ្នាទេស្ទងក្នុងខ្លួនយល់ដល់ភពទាំង31ពពុតប្រាប់ឲ្យថាគ្មានអ្នកណាតាក់តែងក្រៅពីយើងទេស្ទងឲ្យឃើញនៅលក្ខណៈនេះអ្នកនឹងយល់ថាតាមពិតជាចិត្តអ្នកនេះហើយជាអ្នកតាក់តែងនៅ31ឋានអត់មានអ្នកណាឡើយជាអ្នកតាក់តែងកូនក៏របស់ខ្លួនឯងបានកូនក៏ជាអ្នកចងខ្លួនឯងបានអញ្ចឹងពេលដែលយល់ដល់លក្ខណៈនេះមួយលោកតាលោកយាយនឹងពណ៌ត្រូវថាសុខដែលមិនមានទុក្ខមិនមានសុខហ្នឹងអាសុខស្ងប់អាសុខអបេខាកដាលហ្នឹងជាកន្លែងមួយដែលរំដោះគ្រប់យ៉ាងបានទាំងអស់បើយើងនៅតែប្រាថ្នាអន្តេះអន្តែងចង់បានអបិតិហ្នឹងកើតឡើងភាសាទៀតព្រោះយើងមិនអាចទ្រាំទ្រជាមួយការឈឺចាប់ភាពអន្តេះអន្តែងអត់ឲ្យយើងសុខការទេលោកតាលោកយាយ5នាទីដូច5ម៉ោងបាត់ការលំបាកក៏កើតឡើង10នាទីដូច10ម៉ោងប៉ុន្តែតាំងកពិតពេលវេលា10នាទីនៅតែ10នាទីឯងដោយសារចិត្តយើងជាប់ជាមួយវាពេលវេលាដូចខ្លីអង្គុយ1ម៉ោងអត់ដឹងខ្លួនទេហើយគ្មានបានអីទាំងអស់អាពេលស្រួលខ្លួនហ្នឹងបិតិកាអង្គុយ1ម៉ោងចង់អង្គុយមិនដកជើងគ្មានស្ទងគ្មានដឹងលក្ខណៈរបស់ធម្មជាតិទេអាពេលឈឺអង្គុយ1ម៉ោងពិបាកណាស់ដូច10 20ម៉ោងអញ្ចឹងវាទ្រាំមិនបានអញ្ចឹង1ម៉ោងនៅតែ1ម៉ោងគេចោះស្អីគេដែលធ្វើឲ្យយើងមានអារម្មណ៍ថាវែងហើយខ្លីយូរហើយឆាប់ចិត្តយើងយើងមិនដែលទទួលស្គាល់1ម៉ោងមានតែ60នាទីទេយើងតែងតែប្រទូសជាមួយអារម្មណ៍នឹងគ្រប់ពេលវេលាទាំងអស់ដរាបណាយើងនៅតែប្រទូសជាមួយអារម្មណ៍នឹងយើងគ្មានថ្ងៃទទួលស្គាល់ការពិតថាអំបិលប្រៃ1ម៉ោងមានតែ60នាទីភាពត្រជាក់នៅតែត្រជាក់ក្តៅនៅតែក្តៅចិត្តយើងទេជាអ្នកប្រកាន់នៅក្នុងវេទនាសញ្ញាសង្ខារទាំងនោះយើងជាអ្នកប្រកាន់សុទ្ធសាធខ្ញុំស្ទងបានដល់លក្ខណៈរបស់ខ្ញុំដឹងថាអត់មានអីជាអាចកំបាំងហើយលោកតាលោកយាយខ្ញុំជាបញ្ញវន្តជាយុវជនជាអ្នកដែលជឿបែបវិទ្យាសាស្ត្រខ្ញុំអត់បានជឿលើអបិយជំនឿទេប៉ុន្តែមកដល់ថ្ងៃនេះបងខ្ញុំដឹងថាការកាន់សិល15ឆ្នាំមកលោកតាលោកយាយមានន័យនៅពេលដែលយើងផ្គុំបញ្ចូលគ្នានៅ10ថ្ងៃនោះឯងបងខ្ញុំដឹងថាការកាន់សិលគឺដោយសារ
លៀនជម្រះចិត្តយើងឲ្យមានភាពស្រស់បោះឲ្យមានភាពស្រស់ថ្លាឲ្យមានភាពល្អឡើងដើម្បីឲ្យសមាធិកើតឡើងងាយហើយសមាធិនេះផងដែរមានន័យដោយសារមានសតិប្បដ្ឋានហើយផ្គុំបញ្ចូលគ្នាលោកតាលោកយាយមិនមែនទៅមើលឃើញភាពអាចារ្យខាងក្រៅខ្លួនទេយើងអាចស្ទង់យ៉ាងច្បាស់នៅក្នុងខ្លួនពេលអ្នកយល់ពីធម្មជាតិនៅក្នុងខ្លួនចាប់ផ្ដើមអ្នកកាត់អ្នកចាប់ផ្ដើមស្គាល់លក្ខណៈទាំងអស់របស់ធម្មជាតិអ្នកចាប់ផ្ដើមកើតនៅការយល់ដឹងមួយ understanding the law of nature យល់ពីដំណើររបស់ធម្មជាតិអ្នកចាប់ផ្ដើមយកអាហ្នឹងទៅឆ្លោះមើលតើមានស្អីខុសពីនឹងអត់ពេលឆ្លោះអញ្ចឹងអ្វីដែលប្រពុតលៀតតដាងអត់មានអីដែលយើងពលអត់ត្រូវទេប្រពុតលោកត្រាស់ដឹងរាប់កោតអសង្ខ័យលោកសន្សំបុណ្យអសរពអសង្ខ័យការត្រាស់ដឹងរបស់លោកជាផ្លូវកាត់មួយឲ្យយើងចូលទៅបប្រតិបត្តិអ្នកណាមួយដែលថាផ្លូវបប្រតិបត្តិនេះលំបាកណាស់បច្ចេកទេសនេះជ្រៅណាស់មនុស្សធម្មតាទៅមិនបានខ្ញុំបដិសេធប្រពុតខ្ញុំជឿថាលោករកឃើញផ្លូវកណ្ដាលផ្លូវដែលសាមញ្ញមួយដែលឲ្យមនុស្សធម្មតាដែលអាចទៅដល់បានងាយមិនបាច់សន្សំយូរទេកន្លែងហ្នឹងឯងជាការត្រាស់ដឹងប្រពុតអ្នកប្រាជ្ញាច្រើនពួកព្រានជាច្រើនលោកប្រើពេលរាប់សិបឆ្នាំចូលទៅក្នុងព្រៃសន្សំចេះសំចោះដើរទៅអង្គុយបប្រតិបត្តិធ្វើបាបខ្លួនឯងទុក្ខរៈកិរិយាសពគ្រប់ដើម្បីស្វែងរកផ្លូវនោះប្រពុតរកឃើញកលឹះបន្តិចខុសពីគេតន្តិចឯងលោកតាលោកយាយអញ្ចឹងបានមានពាក្យថាសម្មាត្រូវផ្លូវត្រូវខុសតន្តិចឯងកូនឯងដើរខុសតែមួយជំហានខុសហើយហើយមិនមែនថាខុសនោះវាអាក្រក់ទេប៉ុន្តែវាអត់នាំទៅរកអាកលែងនឹងឃើញហើយផ្ដាច់រੂកលោកតាលោកយាយអាដំណាក់កាលនិវរណធម៌ទី5នេះយើងស្ទង់ឃើញធម៌ដែលកើតនិវរណធម៌ទាំង5ស្ទង់ឃើញទាំង5លក្ខណៈរវើរវាយលក្ខណៈព្យាបាទៈលក្ខណៈបិតិហើយលក្ខណៈពេលដែលចិត្តយើងចាប់ផ្ដើមចោះមូលហើយឡើងកាន់អបេខាយើងស្ទង់បានតើយើងស្ទង់បានអញ្ចឹងបានខ្ញុំថាលំមុំឈប់ឲ្យធម៌នៅក្រៅកាយហើយយើងទៅកកាយនៅក្នុងខ្លួនដើម្បីស្វែងរកការពុតឲ្យឃើញមានតែអ្នកទេដែលអាចស្វែងរកការពុតនេះឃើញព្រះពុទ្ធបញ្ជាក់ឲ្យបញ្ជាក់ទៀតព្រះពុទ្ធបានត្រឹមតែបង្ហាញផ្លូវគ្រូធម្មជាទាំងឡាយលោកមានបតីករណាលោកតែងតែចែករំលែកនៅកំណត់នេះប៉ុន្តែក្នុងកោដដៅឲ្យយើងចូលទៅឃើញខ្លួនឯងបើលោកតាលោកយាយនៅតែបន្តពឹងផ្អែកទៅលើអ្នកដតីទៀតគ្មានថ្ងៃរំដោះខ្លួនឯងគ្មានថ្ងៃស្គាល់រសជាតិប៉ិននៃព្រះធម៌ឡើយរសជាតិព្រះធម៌លោកតាលោកយាយខ្ញុំចាប់ផ្ដើមស្គាល់អារសជាតិដែលដំណក់ទឹកភ្នែកដែលឈរមើលដើមពោឃើញរូបព្រះដែលខ្ញុំស្រោទឹកភ្នែកឲ្យរំភើបនឹងរំភើបដោយការពលត្រូវដោយលក្ខណៈប្រពុតអញ្ចឹងខ្ញុំចាប់ផ្ដើមស្គាល់រសជាតិនឹងដោយសារការបប្រតិបត្តិហ្នឹងលោកតាលោកយាយហើយខ្ញុំអត់ដែលមានទៅអង្គុយសមាធិណារាប់ម៉ោងរាល់ថ្ងៃជារឿយរឿយទេកាន់តែសិលយូរយូរមួយទឹកម្ដងកន្លះម៉ោងមួយម៉ោងប៉ុន្តែពេលដែលយើងមានពេល10ថ្ងៃនឹងសម្រួមលោកតាលោកយាយបានដឹងថាធាតទាំងអស់នេះគ្មានអីជាអាចកំបាំងទេມັນជាអាចកំបាំងទេតែជាជំហានដំបូងទម្លាក់ចោលទៅឈប់គិតថាអានឹងពិបាកណាស់តតែគេកាន់សិល100ឆ្នាំចាំតែកាន់បានចាំតែធ្វើបានបច្ចេកទេសសាមញ្ញលោកតាលោកយាយសាមញ្ញដល់ណាយើងសឹងមិនគិតថារបស់ហ្នឹងផ្គងបញ្ចូលគ្នាបច្ចេកទេសទូចឯងសាមញ្ញទេអត់មានទៅណាអង្គុយទិញរອບឆ្នាំទេមួយថ្ងៃគេឲ្យយើងអនុវត្ត10ម៉ោងមានម៉ោងសម្រាប់មានពេលរបស់គេទ្រឹស្ដីគេឲ្យតែ1ម៉ោងហើយទ្រឹស្ដីមិនមែនបញ្យលយើងបែបនេះណាគេបញ្យលបែបបកស្រាយឲ្យយើងអស់មន្ទិលអញ្ចឹងមានន័យថាការបប្រតិបត្តិ 90% ទ្រឹស្ដីតែ 10% ពួកយើងពណ៌ត្រូវប្រការប៉ិតពណ៌ត្រូវដោយសារការបប្រតិបត្តិមិនមែនដោយសារការស្ដាប់ទេប៉ុន្តែបើអត់មានការស្ដាប់ទៅជា instruction អត់មានបច្ចេកទេសគេណែនាំខ្លះយើងអត់ដឹងធ្វើមិនអញ្ចឹងបាត់គេឲ្យបច្ចេកទេសខ្លះទៅប៉ុន្តែអាការខំប្រឹងប្រែងតស៊ូ10ថ្ងៃអត់លោកតាលោកយាយ10 15ឆ្នាំ20ឆ្នាំការធ្វើទៀនការធ្វើសិលខ្ញុំសង្កេតថាមិននិយាយថាមិនដូរជាមួយ10ថ្ងៃនឹងបានអាពេលពណ៌ត្រូវលក្ខណៈខ្លួនឯងបានថាភ្លឺភ្នែកហ្នឹងភ្លឺមិនហ៎សតិដែលមុតដែលឃើញដំណើរហ្នឹងឃើញមិនហ៎លោកតាលោកយាយស្ទង់ឃើញពីក្នុងខ្លួនលោកតាលោកយាយឃើញអាតប
ក្នុងខ្លួនដែលដុំប្រមាត់ដុំពវៀនយើងមិនមែនឃើញដោយភ្នែកទេណាវាហោះវិស័យភ្នែកដែលឃើញដោយសតិមានតែអ្នកអង្គុយបប្រតិបត្តិមិនដឹងថាឃើញដោយសតិហ្នឹងមិនហើយស្ដាប់ខ្ញុំនិយាយជាការប៉ັດរបស់ខ្ញុំទេលោកតាលោកយាយពណ៌ត្រូវខ្លួនឯងមិនដឹងថាអារម្មណ៍នៃការពណ៌ត្រូវពីក្នុងហ្នឹងពណ៌ត្រូវដោយសតិហ្នឹងវាយ៉ាងម៉េចវាអស្ចារ្យហ្មងវាដឹងហ្នឹងដឹងហ្មងដឹងមុតហ្នឹងដឹងហ្មងដឹងខ្លួនឯងហ្មងតែជាក់ដឹងជាក់ក្តៅដឹងក្តៅរឹងដឹងរឹងធាតទាំងអស់យើងដឹងអញ្ចឹងហើយយើងចាប់ផ្ដើមស្ទង់ឃើញអាលក្ខណៈក្នុងពោះយើងនេះដឹងដុំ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 ប្រតិកបតោគ្នាដឹងច្បាស់អញ្ចឹងលោកតាលោកយាយហើយខ្ញុំ10ឆ្នាំហើយខ្ញុំមិនដែលដឹងមិនដែលដឹងថាបច្ចេកទេសនេះគេផ្គុំបញ្ចូលគ្នាហើយប្រើដើម្បីពណ៌លក្ខណៈធម្មជាតិហ្នឹងយើងចេះតែនាំគ្នាទុកលក្ខណៈធម្មជាតិត្រឹមក្បាលធ្វើការសម័យសម័យប៉ុន្តែអត់ព្រមលោកឲ្យដល់បើលោកដល់ហើយលោកតាលោកយាយភញាក់ខ្លួនហើយស្គាល់តម្លៃនៃបធរហើយស្គាល់ថាប្រពុតបន្សល់នៅការប៉ັດតែយើងមិនដែលចូលទៅមិនមែនការរៀនបាទបរិញ្ញាតនឹងឲ្យកន្ធធុរៈនឹងអត់បានកាយណាកន្ធធុរៈជាផ្លូវនាំឲ្យយើងទៅវិបស្សនាធុរៈមានតែ2គុណធុរៈក្នុងប្រពុតសាសនារៀនដើម្បីបប្រតិបត្តិតែបើសិនជារៀនអង្គុយទន្ទិញឲ្យធ្ងន់ខ្លួនគ្មានថ្ងៃយល់ការប៉ັດតើបានប្រយោជន៍អីប្រពុតនិយាយធម្មជាតិដែលយើងមិនដែលបានពាល់ត្រូវផងហ្នឹងលោកតាលោកយាយមិនមែនជាការបានប៉ັດទេការប៉ັດតែវានឹងប៉ັດឲ្យមានប្រយោជន៍នៅពេលដែលយើងចាប់ផ្ដើមឃើញពីការប៉ັດដោយខ្លួនឯងហើយខ្ញុំសូមលើកទឹកចិត្តដល់យុវជនគ្រប់រូបដែលយល់ថាខ្លួនឯងក្មេងធ្វើមិនបានបើពណ៌ត្រូវម្ដងបាត់ដឹងថាអស់ចាសតិចាប់ផ្ដើមមុតការចងចាំចាប់ផ្ដើមមានគ្រប់ពេលវេលាជួយយើងគ្រប់ពេលវេលាទាំងអស់ហើយអាចិតនឹងនេះល្អចាលោកតាលោកយាយខ្ញុំសូមនិយាយរឿងមួយទៀតថាតកតងអបិយជំនឿទៅចុះលោកតាលោកយាយថ្ងៃទី1ខ្ញុំចេះតែឃើញអ៊ំសុនអ៊ំគ្នាគាត់3នាក់ហ្នឹងគាត់អង្គុយយ៉ាងស្ងប់ហើយមិនដកជើងបន្ទោសជាមួយខ្លួនឯងនៅវាមិនសក់ងុយដេកហើយអស់កម្លាំងលោកតាលោកយាយខ្ញុំអត់សូវជាមនុស្សធ្វើការធ្ងន់ទេត្រឡប់មកបន្ទប់វិញខ្ញុំត្រូវការសម្រាកតែសល់ពេលប្រហែលជា1ម៉ោងឯងខ្ញុំនឹកឃើញថាបើកាលណាខ្ញុំគេងថ្ងៃខ្ញុំគេងអត់ដឹងខ្លួនដូចងាប់អញ្ចឹងតែគេគោះកណ្ដឹងមកខ្ញុំងើបមមីមើលទៅគឺខ្ញុំអត់ស្លាខ្លួនឯងអញ្ចឹងចុងក្រោយថ្ងៃទី1ខ្ញុំមានអ្នកឃើញអញ្ចឹងវាអស់ចម្រើសក្នុងការពឹងនាឡិកាខ្លួនឯងវាអត់មាននាឡិការោទេចង់ឲ្យគេមក12 30នាទីខ្ញុំមិនដឹងមានចម្រើសធ្វើមិនខ្ញុំក៏ចេះតែដឹកក្នុងចិត្តថាលោកតាទេវតានៅជុំវិញខ្លួនដែលរក្សាមណ្ឌលវិបស្សនាកម្មដ្ឋានមួយនេះសូមថែរក្សាអ្នកទាំងអស់គ្នាកុំឲ្យសត្វទូចសត្វធំមកបៀតបៀនហើយសូមឲ្យអ្នកទាំងអស់គ្នានឹងបានពាល់នៅការប៉ັດរបស់ពធហ្នឹងទៅហើយសម្រាប់ខ្ញុំខ្ញុំមកយឺតជាងគេខ្ញុំលំបាកជាងគេខ្ញុំគិតថាខ្ញុំទៅមិនទាន់ទេអញ្ចឹងខ្ញុំសូមពឹងទេវតាចុះបើសិនជាមាននៅទីនេះមែន12 30នាទីសូមអស់លោកទេវតាជួយធ្វើជានាឡិការោឲ្យដាស់ខ្ញុំផងខ្ញុំអត់មានជំរើសទេអញ្ចឹងខ្ញុំបើខ្ញុំហ៊ានតែភ្ញាក់មុនមមីមើខ្ញុំអង្គុយអត់ស្ងប់ទេខ្ញុំមកសុំពលត្រូវការប៉ិនលក្ខណៈអស់ចាមួយលោកតាលោកយាយ9ថ្ងៃ12 30នាទីខ្ញុំគេងតែកន្លះម៉ោង20នាទីម៉ោង12 30នាទីគត់តែម្ដងនាឡិកាខ្ញុំទាញមកមើមានខ្យល់បុកមកប៉ះមុខខ្ញុំហើយនឹងប៉ះដៃប៉ះម៉ាំងគឺស្វាងហ្មងលោកតាលោកយាយ1នាទីក៏ដោយក្រោយ1នាទីក៏ដោយមុន1នាទីគឺអត់ទេ12 30នាទីគត់លោកតាលោកយាយភាពអស្ចារ្យដែលពពួកទេវតាយើងរាប់អានគេរាប់អានយើងប៉ុន្តែត្រូវចាំថាចេតនារបស់ខ្ញុំល្អទេណាខ្ញុំទៅដើម្បីចង់ឲ្យខ្លួនឯងស្វាងត្រៀមខ្លួនមុនគោយកកិវចរដតៃមុនអ្នកបប្រតិបត្តិដតៃអញ្ចឹងហើយខ្ញុំត្រូវការដឹងខ្លួនមុនកន្លះម៉ោងទៅងុចទឹកសម្រួលអាយ៉ាបត់ឲ្យស្រួលដើម្បីត្រៀមខ្លួននៅពេលដែលចេតនាយើងអញ្ចឹងគេជួយយើងដោយសុបាយចិត្តចុះបើចេតនាយើងទៅសុំលៀបសុំជ័យសុំភាពអាត្មានិយមមករកអញលោកតាលោកយាយគិតថាសុំមិនបានហើយគេមិនជួយសុំមកអត់អាហ្នឹងគិតអញ្ចឹងណាហើយខ្ញុំគិតថាទេល្អតើសុំមកហើយអាចយើងសុំមកប្រយោជន៍ខ្លួនឯងទៅបប្រតិបត្តិច្បាស់ក៏បំងពណ៌ត្រូវធោះឲ្យបានគេអត់អាចជួយយើងបានទេឥឡូវពណ៌ត្រូវធោះតែគេជួយស្រួលបានតើ
ហើយលោកតានិយាយសាកចុះខ្ញុំ9ថ្ងៃលោកតានិយាយ10ថ្ងៃអាថ្ងៃទី1អត់ដឹងតែវាអស់ចម្រឹះខ្ញុំចាប់ដើមថ្ងៃទី2ទៅបណ្ដឹងថាមហាអស្ចារ្យមិនមែនឃើញរយរូបឃើញទេប៉ុន្តែខ្ចូលមកប៉ះមុខចំមុខហ្នឹងហើយនឹងចំដៃទេបងផាច់បើកភ្នែកយកហ្មងលោកតានិយាយហើយកន្លែងហ្នឹងលោកតានិយាយតែនិយាយទៅយើងខ្ញុំខ្លាចយើងជាប់មួយជំនឿប៉ុន្តែសួរថាពួកអរូបមានមែនទេខ្ញុំហ៊ាននិយាយដោយបេះដូងបរិសុទ្ធដោយចិត្តចេញពីបេះដូងលោកតានិយាយខ្ញុំឃើញអត់ក្រោម20ដងឯណាការដែលខ្ញុំធ្លាប់ឃើញពួកអរូបប៉ុន្តែខ្ញុំអត់ដឹងថាខ្ញុំឃើញដោយសារអីទេខ្ញុំឃើញដោយការបើកភ្នែកមិនឃើញដោយការអង្គុយសមាធិទេមិនមែនទេហើយខ្ញុំក៏ឆ្ងល់ដែរលក្ខណៈរូបខ្លះមិនឲ្យខ្ញុំឃើញកើតអញ្ចឹងបានរឿងខ្លះខ្ញុំអត់ហ៊ាននិយាយថាវាហួសពីវិស័យយើងឯងប៉ុន្តែប្រហែលជាវាមានស្អីមួយយ៉ាងដែលប្រស័យតាក់តងឲ្យបានឃើញម្សាហ្នឹងវាអត់មានជាភាពអស្ចារ្យស្ងើថាពួកអរូបសម្រាប់ខ្ញុំសួរថាខ្ញុំផ្ទាល់ថាមានមែនទេខ្ញុំថាមានមិនបានមានមកពីខ្ញុំឃើញមកពីខ្ញុំដឹងខ្ញុំធ្លាប់ធ្វើអញ្ចឹងឲ្យវាបានអញ្ចឹងមកវិញប៉ុន្តែពួកយើងដែលខ្លះអត់ដែលផ្ទាល់ត្រូវមួយជីវិតតែខ្មោចមិនដែលឃើញហ្នឹងមិនបានចេះតែខ្លាចបើផ្ទាល់ត្រូវម្ដងខ្ញុំមិនថាទេហើយមិនបានចេះតែខ្លាចអាខ្លួនឯងមិនដែលឃើញទេអ្នកខ្មោចហ្នឹងគាត់ឲ្យអ្នកដតីឃើញហើយយើងចេះតែខ្លាចអត់ទេបើឲ្យយើងឃើញដែរអាហ្នឹងខ្លាចទេវាសមហើយវាត្រូវហ្មងលក្ខណៈរបស់រឿងរ៉ាវទាំងអស់នេះលោកតានិយាយឆ្លោះបញ្ចាំងទៅវិញថាធម្មជាតិទាំងឡាយយើងពាល់មិនត្រូវហើយយើងជឿគេយើងមិនខ្មិចលោកតានិយាយស្មាតុះចុះយើងល្ងងអត់មោហៈអវិជ្ជាព្រោះការមិនទាល់ត្រូវហើយត្រឹមតែជឿសេចក្តីជ្រះថ្លាអត់មានន័យលោកតានិយាយសិលក៏អត់មានន័យដែរបើសិនជាលោកអ្នកទាំងឡាយមិនព្រមធ្វើការបប្រតិបត្តិឲ្យឡើងដល់ការពាល់ត្រូវការប៉ុនគេហៅកាន់ឲ្យធ្ងន់ខ្លួនដូចលោកតាខ្ញុំចាំពាក្យគាត់ខ្ញុំអត់ចេះពាក្យហ្នឹងប៉ុន្តែខ្ញុំចាំរឿងសិលតំណេអីលោកតាទៀនសល់សិលតំណេសមាធិខ្ញុំគេខន្តីតច្រកពាក្យហ្នឹងលោកតានិយាយយកទៅប្រើពេលនោះឯងទៀនអាពេលចិត្តខ្លួនឯងវាសល់មិនមែនចិត្តខ្លួនឯងបរិសុទ្ធទេណាពាក្យថាជួយគេបើចិត្តយើងអត់ជាប់អាលោភៈហើយនឹងតោសាលោកតានិយាយជួយគេក្នុងកោមម្ដងតែមួយគាត់បើខ្ញុំឃើញលោកតាឈឺខ្ញុំចង់ឲ្យគាត់ជាលោកតាលោកយាយយល់បំណងដែលមានតែបំណងមួយគាត់ទេនៅពេលដែលការតាក់តែងរបស់ធម្មជាតិមិនមែនយើងចង់បានទេលោកតាលោកយាយគាត់តែបង្កាត់ភ្លើងតែទឹកវាពុះមិនមែនយើងចង់ឲ្យទឹកពុះទេប៉ុន្តែក៏បំណងយើងធ្វើតែចិត្តឲ្យសុទ្ធអាហ្នឹងវាតាក់តែងត្រឡប់មកវិញដូចគ្នាចិត្តរបស់យើងនៅខាងក្នុងខ្លួនពេលដែលការពិសោធន៍ប្រទូសរត់តែខ្លាំងការវេទនាការរត់តែខ្លាំងអ្នកណាអ្នកធ្វើសង្ខារអ្នកណាអ្នកតាក់តែងក្រៅតែពីយើងអត់មានអ្នកណាក្រៅពីយើងទេលោកតាលោកយាយយើងខ្លួនឯងជាអ្នកតាក់តែងយើងខ្លួនឯងជាអ្នកចងខ្លួនឯងដរាបណាយើងគ្មានសតិកំណត់ដឹងនៅការពិតនៅក្នុងខ្លួនយើងមិននឹងអាចដោះខ្លួនឯងចេញប្រពុតលោកបច្ចៈហើយបច្ចៈទៀតថាកូនអវិជ្ជាអវិជ្ជាបច្ចយាសង្ខារៈដោយសារមានការអវិជ្ជាកូននឹងបង្កបង្កើតសង្ខារថ្មីជានិច្ចហើយអវិជ្ជាលោកតាលោកយាយបញ្ញាប្រពុតចែងយកហើយមាន3ថ្នាក់ថ្នាក់ស្ដាប់ថ្នាក់ស្ដាប់ថ្នាក់ពិចារណាមនុស្សតែស្ដាប់ហើយជឿមនុស្សថ្នាក់ទៀបទៀបមែនតើសន្និបាតយកការប៉ិនចាប់ផ្ដើមយករឿងហ្នឹងមកពិចារណាថ្លាងថ្នាក់ខ្ពស់ហើយណាបាទអាហ្នឹងនៅថ្នាក់អនុបណ្ឌិតថ្នាក់អីគេដាក់ប្រធានបទខ្លីមួយគេឲ្យយើងពិចារណាថ្នាក់បញ្ញវន្តណាប៉ុន្តែបញ្ញវន្តពិចារណាយ៉ាងណាក៏ដោយបញ្ញាផ្ទៃលើលោកតាលោកយាយมันអាចចូលដល់ក្នុងអត់ដឹងទេពេលដែលយើងពិសោធន៍ដល់ទីជម្រៅបាទលោកតាលោកយាយដឹងថាអាលទ្ធផលខាងក្រៅដែលចេញជាសកម្មភាពនេះមកពីអាក្នុងអាចិត្តយើងប្រទូកក់ផ្ដុំកើនឡើងច្រើនឡើងច្រើនឡើងបុកជាសកម្មភាពខ្ញុំសូមនិយាយរឿងខ្លីមួយទៀតតកតងរឿងយើងហៅថាឆន្ទៈលោកតាលោកយាយពេលខ្លះមានតែបំណងច្រឡំតែខ្លួនឯងមានឆន្ទៈខ្ញុំចង់និយាយថាបំណងចង់ពណ៌ត្រូវសពប៉ុន្តែគ្មានឆន្ទៈក្នុងការធ្វើទេបើវាត្រឹមតែជាគំនិតដែលកប់ជ្រៅនៅក្នុងបេះដូងលោកតាលោកយាយត្រឹមការសម័យសម័យនៅក្នុងខ្លួនมันព្រមបុកទៅជាសកម្មភាពបានណាវាគ្មានប្រយោជន៍ឡើយ
លោកតានិយាយពិចារណាមើលក្មេងម្នាក់ចង់រៀនមហាវិទ្យាល័យចង់ប្រឡងទី12ឲ្យចប់គាត់តែងតែបន់ស្រន់រាល់ថ្ងៃជួយគាត់បានទេលោកតានិយាយក្រៅតែពីបើសិនជាគាត់កំណត់ដឹងការប៉ັດមួយថាអានឹងកើតឡើងដោយសារការព្យាយាមរៀនសូត្របើគាត់កំណត់ដឹងតែប៉ុណ្្នឹងឯងលោកតានិយាយចង់បានផលនោះបំពេញតហេតុនេះឯងលោកតានិយាយចាប់ឲ្យបានណាហេតុឲ្យផលកម្មឲ្យផលច្បាស់ណាស់លោកតានិយាយ cause and effect អញ្ចឹងត្រូវពិចារណាគ្រប់យ៉ាងដែល cause វាមាន effect អ្វីដែលមានហេតុហើយត្រូវតែមានផលដាច់ខាតលោកតានិយាយពិចារណាចុះនៅក្នុងលោកនេះអត់មានរបស់ណាដែលរលត់ឲ្យសូន្យឆឹងទេហើយដំណើររបស់ជីវិតនេះវាមានរបស់មួយតាក់តែងរូបសង្ខារក៏តាក់តែងរបៀបរូបទៅចិត្តសង្ខារក៏តាក់តែងរបៀបចិត្តរបស់វាទៅប៉ុន្តែវាធ្វើការផ្គុំគ្នាបង្កើតបានជាសត្វបង្កើតបានជីវិតទាំង31ឋានអត់មានអត់កំបាំងឡើយអញ្ចឹងខ្ញុំចង់និយាយថាអត់កំបាំងនៅពេលដែលលោកតាលោកយាយស្ដាប់ខ្ញុំអញ្ចឹងរំភើបស្ដាប់ខ្ញុំអញ្ចឹងបែបជ្រះថ្លាខ្ញុំអត់ចង់ឲ្យរឿងហ្នឹងនៅតែជាអត់កំបាំងសម្រាប់លោកតាលោកយាយទេចូលឲ្យដល់ខ្លួនឯងស្ទងពីការប៉ិនឈប់ប្រើជំនឿជាផ្លូវដែលរំដោះខ្លួនតទៅទៀតការបប្រតិបត្តិពលត្រូវការប៉ិនផ្ទៀងផ្ទាត់ជាមួយនឹងទ្រឹស្ដីទស្សនៈរបស់ប្រពុតពេលហ្នឹងដឹងច្បាស់ឃើញមុខប្រពុតលំហទឹកភ្នែកហូរតម្លៃនៃតំណក់ទឹកភ្នែកមួយនេះមានន័យណាស់លោកតាលោកយាយហើយខ្ញុំចង់និយាយថាមានន័យនេះមានន័យមិនដឹងយកអីមកប្រៀបធៀបបានរហូតដល់ខ្ញុំនិយាយថាឲ្យផ្កាទៅប្រពុតឯងឲ្យមាសទាំងដុំដល់ប្រពុតថាវាដោមិនបានលោកតាលោកយាយបើដោបានដោភ្លាមតែវាដោមិនបានតម្លៃនេះហ្នឹងលោកតាលោកយាយធ្វើឲ្យខ្ញុំសធាខ្ញុំរឹតតែកើនខ្លាំងព្រោះសធានេះជាសធាពណ៌ត្រូវជាសធាដែលមានកម្លាំងជាងសធាដែលខ្ញុំ15ឆ្នាំមុនទៀតហើយខ្ញុំចង់ឲ្យសធានៅក្នុងការប៉ັດនេះពណ៌ត្រូវគ្រប់គ្នាហ្នឹងលោកតាលោកយាយពណ៌ត្រូវការប៉ັດទាំងអស់គ្នារំដោះខ្លួនឯងឲ្យរួចមានតែយើងទេធ្វើជាទីពឹងសម្រាប់ខ្លួនឯងបានមានតែយើងទេជាបុគ្គលម្នាក់ដែលជាទីពឹងរបស់ខ្លួនឯងបានព្រះពុទ្ធត្រឹមតែបង្ហាញផ្លូវគ្រូធម្មាចារ្យទាំងឡាយលោកបានជួយបង្ហាញនៅការប៉ັດរបស់យើងឆ្ងល់ប្រស័យតាក់តងគ្នាប៉ុន្តែដោយសារទ្រឹស្ដីបូកជាមួយនឹងការពិភាក្សាធម្មសាកឆាសតនៈបតិបត្តិជួយរុញច្រានយើងឲ្យដល់កន្លែងនោះដូចគ្នាពេលខ្លះទៅយើងខុសបច្ចេកទេសបន្តិចយើងស្ទងគាត់ដឹងចុះបើដូចខ្ញុំមិនទាំងដែរដឹងបតិបត្តិអញ្ចឹងហើយយើងផ្គងឲ្យតែត្រូវកន្លែងហើយវាកើតប៉ុណ្្នឹងហើយលោកតាលោកយាយគិតមើលមើលហើយខ្ញុំថា 1% ទេលោកតាលោកយាយដឹងសពកាយបានហើយចុះបើសតិហ្នឹងវាចម្រើនកប់ទៅយើងមិនដឹងថាវាប្រប៉ុណ្ណាមិនដឹងថាចាក់ធ្លុះហ្នឹងធ្លុះប្រប៉ុណ្ណាដែលប្រពុតថាដឹងដល់បរមត្ថធម៌តើដឹងដល់បរមត្ថធម៌របស់ខ្លួនបានទេពួកអាហ្នឹងទីបំផុតហើយឃើញលក្ខណៈប្រែប្រួលរបស់ធាតុទាំងអស់ចាប់ផ្ដើមពីអាហ្នឹងហើយលក្ខណៈរបស់ធាតុទាំង4កលបៈ1មិនមែន1ធ្វើការកើតទេវាមានលក្ខណៈវា8ដែលយើងហៅអថង្កលបៈហ្នឹងអថង្កលបៈហ្នឹងគឺក្របអតោមួយទាំងអស់មានលក្ខណៈហ្នឹងនៅជុំគ្នាហើយស្រេចគាត់ថាធាតុណាចម្រើនជាងធាតុណាពេលដែលយើងស្ទងក្នុងរាងកាយលោកតាលោកយាយខ្ញុំពណ៌ត្រូវរឿងនេះពិសេសហ្មងលោកតាលោកយាយមើលពួកនរោហេតុអីបានកាត់ដោះខ្លួនអត់រួចខ្ញុំចាប់ផ្ដើមស្រាយតធិនឹងបានគាត់ពណ៌ត្រូវតែតោសាគាត់ពណ៌ទៅតែការឈឺចាប់ភាពក្តៅក្រហាយហើយចិត្តខ្ញុំពេលដែលខ្ញុំបន្ទុះខ្ញុំពណ៌ត្រូវតែនឹងហើយខ្ញុំដោះខ្លួនអត់រួចលោកតាលោកយាយមានពេលណាតែស្ទងឃើញធាតុផ្សេងមានពេលណាតែស្ទងឃើញភាពស្ងប់រងាប់អត់មានទេពួកទេវតាហេតុអីបានប្រពុតលោកត្រាស់មិនលោកមិនអាចត្រាស់នៅខាងឋានទេវតាបានឋានទេវតាសោយតែកន្លែងបិតិហ្នឹងកន្លែងសុខហ្នឹងបានហើយធាតុទាំង4ហ្នឹងមាន4ស្មើមិនបានស្ទងត្រូវអាល្អល្អត្រូវអាកន្លែងត្រជាក់ត្រូវតាពួកធាតុខ្យល់បើចិត្តយើងវាតោងតាហ្នឹងដល់តែពេលមនុស្សលោកតាលោកយាយទាំងអស់ទាំងសុខទាំងទុក្ខពណ៌ត្រូវទាំងសងខាងរឿងអីមិនដឹងពីដំណើរទាំងអស់ទាំង31ឋានការត្រាស់ដឹងប្រពុតនៅឋានមនុស្សដោយសារលោកពណ៌ត្រូវលក្ខណៈទាំងសងខាងហ្មងអញ្ចឹងពួកឋានផ្សេងៗលោកពណ៌ត្រូវតែមកខាងស្មាត់តោះចុះដូចមនុស្សម្នាក់គាត់ថា
ឈរមើលលេខ69ហ្នឹងលោកតាលោកយាយរូបគេអត់ហ្នឹងឯងដល់គាត់មើលលេខ9មកខាងម្នាក់ទៀតមើលឃើញលេខ6ម្នាក់ទៀតឃើញលេខ9មនុស្សលោកតាលោកយាយឲ្យតែមានសតិគ្រប់គ្រាន់មើលឃើញលក្ខណៈទាំងពីរកន្លែងហ្នឹងរំដោះខ្លួនថាអូអាពួកនេះមិនបានទៅជាប់អានេះមិនបានទៅជាប់ពួកឋាននេះមើលឃើញឲ្យបំបែករឿងហ្នឹងបានខ្លួនឯងហ្មងលោកតាលោកយាយអញ្ចឹងសូមឲ្យកំពីចូលមកក្នុងខ្លួនរបស់យើងគ្រប់គ្នាសូមឲ្យការបប្រតិបត្តិពណ៌ត្រូវការប៉ັດជាដំណើរឈ្មោះទៅរកការប៉ັດដោយខ្លួនឯងមិនមែនពឹងផ្អែកគេទេលោកតាលោកយាយយើងពឹងផ្អែកគេយូរហើយល្មមដល់ពេលដែលលោកតាលោកយាយភ្ញាក់ខ្លួនទាំងខ្ញុំបាទអ្នកដែលមានវ័យល្អល្អដែលមានកម្លាំងមាំមួនលោកតាលោកយាយបាទសូមរស់រន់បាទសូមរស់រន់ឲ្យពណ៌ត្រូវការប៉ັດទាំងអស់គ្នាពេលនោះយើងសាកសម្បាយមើលថាចការតបែកយើងនេះជុំជុំសិតតអ្នកប៉ັດតែបានសិតតអ្នកបានពណ៌ត្រូវធေါ်អស់នៅតណ្ហាអស់នៅតោស័កយើងមានតែការពិភាក្សាគ្នាដោយមានអវិជ្ជាតិចតួចហើយក៏ពិភាក្សាគ្នាដោយក្តីមេត្តាករណានៅពេលហ្នឹងពួកយើងនឹងប្រមូលផ្ដុំគ្នាបង្កើតឲ្យកងធម្មចក្រនេះវិលមានកម្លាំងដ៏ខ្លាំងសង្គ្រោះបានទាំងអស់គ្នាលោកតាលោកយាយដោយការប៉ັດតែបានអញ្ចឹងដោយសារការពណ៌ត្រូវនេះខ្ញុំបាទសូមបាទលោកតាលោកយាយអនុមោទនានៅប៉ុននេះប៉ុន្តែទោះជាយ៉ាងណាក៏ដោយសូមឲ្យពណ៌ត្រូវនៅការប៉ັດនៅលក្ខណៈប៉ុននៅលក្ខណៈធម្មជាតិនេះដោយខ្លួនឯងបាទដោយការរួចចំដោះដោយខ្លួនឯងផ្ទាល់តែម្ដងលោកតាយាយបាទសូមជូនពរឲ្យបានរួចចំដោះទាំងអស់គ្នាលោកតាលោកយាយបាទសាធុបាទ